mat sa man tapasatikaya niyamya vi niyatha katha mahavipyanke venaniyaya patamao pyaku kiyatha rampya katha vi niyatha katha ri atha katha ni prahvinay samanta pasatika niyamya shmu samanta pasatika pyaku ri pya patamao ti muay មហាវិភាំងកវេណនីយៈនៃការពរនីនៅមហាវិភាំងនមោតសៈភិគវតោរហតោសម្មាសម្ពុទ្ធសៈនមោរីកិរិយានមស្កាអធោចូលមានភិគវតោប្រដមានទុភីតសៈព្រះអង្គនោះអរហតោជាព្រះអរហន្តសម្មាសម្ពុទ្ធសៈទ្រង់ត្រាស់ដឹងដោយប្រពេចំពោះព្រះអង្គឯងគាថារម្ភកថារីវាចាជាគ្រឿងពោលនៅសេចក្តីចាប់ផ្ដើមនៃព្រះគម្ពីរយូកបកោដីហិពិអបមាយាងកាលង្ករន្តោអតិទុករានិខេតៀងកតោកិតោលោកហិតាយនីថោនមោមហាការុនិកសតសៈនីថោរីព្រះនិធិយូអង្គឯណាករន្តោកាលធ្វើកម្មានិនៅកម្មទាំងឡាយអតិទុក្ខរានិដែលបុគ្គលធ្វើបានដោយលំបាកពេកណាស់កតោទ្រង់ដល់ហើយគេទាំងនៅសេចក្តីលំបាកកាលាំងអស់កាលអបមាយាងដែលបុគ្គលមិនក៏បីរាប់បានកបកោដីហិពិសំបីដោយកោដីកັບទាំងឡាយនមោរីកិរិយានមស្ការអធុជូលមាននេធសៈដល់ប្រនិធៈតសៈប្រងនោះមហាករុណីកសៈទ្រង់ប្រកបដោយព្រះមហាករណាអសម្ពុទ្ធិងពុទ្ធនិសេវិតាំងយ៉ាងភវាភវៀងគៀឆេគៀឆតិជីវលោកោនមោអវិជ្ជាទីកិលេសជាលៀងវិធាំងសិណោធម្មវរសតសៈជីវលោកោរីជីវលោកអសម្ពុទ្ធិងកាលមិនដឹងធម្មវរាំងនៅធម៌ដ៏ប្រសើរពុទ្ធនិសេវិតាំងយ៉ាងដែលប្រពុតជាម្ចាស់ទ្រង់សែបហើយយ៉ាងឯណាគៀឆតិតែញ្ញតូលទៅភវាភវៀងកាន់ភពទុយនិងភពធំនមោរីកិរិយានមស្ការមេនេះខ្ញុំអធុចូលមានធម្មវរសៈដល់ធោដល់ប្រសើរតសៈនោះអវិជ្ជាទីកិលេសជាលវិធិនសិណោជាគ្រឿងកំចាត់នៅសំណាញ់គឺកិលេសមានអវិជ្ជាជាដើមយូកបយោគុណេហេយោសេលសមាធិបញ្ញាវិមុតិញ្ញាណបុគ្គតិហេយុតតោខេតាញ់ជានានង្គសលតិកានង្តមរិយសង្ខាំងសេរសានមិមិអរិយសង្ឃូរីប្រអរិយសង្ឃយោឯណាយុតោប្រកបហើយគុណេហេដោយគុណទាំងឡាយសេលសមាធិបញ្ញាវិមុតិញ្ញាណបុគ្គតិហេមានសលសមាធិបញ្ញាវិមុតិញ្ញាណវិមុតិញ្ញាណទេសនាជ្រឹកែវខេតាំងជាស្រ័យជានានាំងនៃជនទាំងឡាយកុសលតិកានាំងអ្នកប្រាថ្នាដោយកុសលអាហាងរីខ្ញុំនមាមិនិងនមស្ការអរិយសង្ឃាំងនៅព្រះអរិយសង្ឃទាំងនោះសេរសាដោយសេរសា